ជាសួស្តីបងប្អូនបាទស្វាគមន៍មកកាន់ការចែកម្លែចំណឹះកសកម្មໄខ្លីៗពីសាឡាបាទថ្ងៃនេះផងដែរសាឡាសូមលើកយកការអញ្ជិមមွန်ខ្មៅយកមកចែកម្លែជូនបងប្អូនយើងទាំងអស់គ្នាតែនេះគឺជាមွန်ខ្មៅប្រភេទយូណានដែលសាឡាក៏ពុំតែថែទាំហើយនឹងបំពាន់វាហ្នឹងធួជាមីពូចមិនតែនទៅមွန်ហ្នឹងទាំងនេះគឺវាអាយុបាន អាចចូល4ខែហើយសាលាបានយកមកគឺទូទអាចដូចនៅក្នុងវីដេអូនេះដែលសាលាបានបង្ហាញនេះគឺយកមកនៅថ្ងៃទី15ខែ6បាទហើយឥឡូវនេះថ្ងៃទី15ដូចគ្នាខែ9អញ្ចឹងមានន័យថាវាមានអាយុ3ខែដែលនៅជាមួយនឹងសាលាហើយបើមើលមែនតើទៅវាអាយុបាន1ខែហើយដែលសាលាបានយកមកចិញ្ចឹមអញ្ចឹងវាអាយុវាពិតប្រាកដនោះគឺ4ខែណា4ខែ จักសាលាបានខែវាបាន3ខែហើយហើយយើងឃើញថាមួនទាំងអស់នេះយើងគ្លឹងមើលតើឃើញមានអឺតម្ងន់1គីឡូជាងបាទអញ្ចឹងយើងខែតំវាបានល្អបាទហើយការផ្ដោតចំណ័យវិញទៀតសੌតក៏យើងផ្ដោតចំណ័យវាបានល្អដែរហើយអឺត្រង់របស់វាដែលយើងបានរៀបចំហ្នឹងគឺយើងក៏រៀបចំឲ្យវានៅដាក់ដាច់ដライកហើយ អឺទៅតាមក្រុមរបស់វាដែរមុនយើងយកមកគឺយើងដែលវានៅទុយទុយគឺយើងរៀបចំភ្លើងឲ្យវាបាទភ្លើងពុលដើម្បីផ្ដាល់កម្ដៅឲ្យវានោះបាទដើម្បីវាឈ្នះភាពប្រជាហើយនៅពេលដែលវាចាប់ដើមធំយើងបានបំបីឲ្យវានៅតាមប្រភេទរបស់វាមួយមួយបាទអញ្ចឹងអឺនៅពេលដែលវានៅក្រោមអាយុ2ខែយើងឲ្យច្នៃស្រេច យើងអាចឲ្យចិនៃលាយទេបាទបន្ទាប់ពីវាធំអាយុលើ2ខែមកគឺយើងចាប់ដើមលាចិនៃឲ្យវាដែលចិនៃទាំងអស់នោះគឺវាមានផ្ដាល់នៅប្រភពប្រូតេអ៊ីនឲ្យវាជាតិសាច់វាមានផ្ដាល់ប្រភពធាមពលឲ្យវាបាទដែលមានជាក្របធនជាតិក្របស្រូវមានកតួអីជាដើមនឹងចុងកជាដើមនឹង បាទនឹងគឺជាប្រភេទចំណីដែលផ្ដល់ថាមពលឲ្យវាហើយយើងបានផ្ដល់ប្រភេទចំណីដែលផ្ដល់វីតាមីនឲ្យវាដែលមានបន្លែមានចောက်អាសរាយជាដើមហ្នឹងដែលយើងបានបានលាយជាមួយនឹងចំណីទាំងអស់ដែលយើងលាយឲ្យវានោះបាទហើយនឹងមានចំណីមួយមុខទៀតដែលមានសារធាតុរ៉ែអញ្ចឹងអឺគួរសមតើយើងមានចំណីដែលមានសារធាតុរ៉ែហ្នឹងគឺយើង មានដាក់អំបិលហើយវាលាជាមួយនឹងចំណៃរបស់វានឹងអញ្ចឹងមែនតើទៅការថែទាំគឺយើងត្រូវការផ្ដោតចំណៃបានល្អនិងទឹកគ្រប់គ្រាន់ដើម្បីធ្វើឲ្យមានរបស់យើងនឹងវាមានសុខភាពល្អ clew ខ្លះហើយអឺវាឈ្នះនៅជំងឺបាទសឡាមានប៉ុណ្ណឹងសូមអរគុណបងប្អូនយើងអ្នកគ្នាបាទសូមជម្រាបលា